ក៏លើកទៅមើលការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅតាមបណ្ដាឃុំស្រុកនៃខេត្តកំពង់ឆ្នាំងវិញម្ដងតំណាងអាចារ្យដំឆៃរតិសែនដែលជារដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទនៅថ្ងៃនេះដឹកនាំដោយគណៈកម្មការអន្តរក្រសួងបានចុះពិនិត្យនៅផ្លូវជនបទនិងវិយតម្លៃកញ្ចប់សុពលភាពទៅលើការថែទាំផ្លូវជាលក្ខណៈខូបដោយក្នុងនោះគឺមានការក្រាលនៅលបាយគ្រុក្រហមចំនួន3ខ្សែដើម្បីដាក់ឲ្យពលរដ្ឋប្រើប្រាស់ជាផ្លូវការនៅពេលដែលអភិវឌ្ឍរួចថានៅក្នុងស្រុកកំពង់លែងស្រុកកំពង់ត្រឡាចនិងស្រុកទឹកផុសខេត្តកំពង់ឆ្នាំងអាចារ្យរំច័ន្ទដារុងរដ្ឋលេខាធិការបានណែនាំថាដើម្បីឲ្យផ្លូវទឹក3ខ្សែនេះធានាបានដល់ការប្រើប្រាស់សូមឲ្យម្ចាស់ក្រុមហ៊ុនសាងសង់ត្រូវតែគ្រប់ទៅតាមគោលការណ៍បច្ចេកទេសដែលមានស្តង់ដារត្រឹមត្រូវគណៈកម្មការអន្តរក្រសួងបានឯកភាពទទួលយកលើការងារបញ្ចប់សុពលភាពគម្រោងថែទាំផ្លូវជាលក្ខណៈខូបផ្លូវទាំង3ខ្សែខ្លួននេះនិងបានអំពាវនាវដល់ប្រជាពលរដ្ឋសូមចូលរួមថែរក្សាផ្លូវទាំង3ខ្សែនេះឲ្យបានល្អប្រសើរដើម្បីផ្តល់ជាប្រយោជន៍ដល់ការធ្វើដំណើរការដឹកកសិផលផ្សេងៗការទៅមកសាលារៀននិងទៅកាន់មន្ទីរពេទ្យសំខាន់គឺការប្រើប្រាស់ឲ្យបានយូរអង្វែងផ្លូវទាំង3ខ្សែនេះអនុវត្តដោយមន្ទីរអភិវឌ្ឍជនបទខេត្តកំពង់ឆ្នាំងស្ថិតនៅក្នុងផែនការឆ្នាំ2023ដោយឡែកសម្រាប់ប្រជាពលរដ្ឋដែលជាអ្នកប្រើប្រាស់ផ្លូវទាំង3ខ្សែខាងនេះបានលើកឡើងថាពីមុនផ្លូវទាំងនេះគឺជាផ្លូវរទេះនិងមានជង្ហុកបែកភក់ជ្រាំនៅក្នុងរដូវវស្សារួមនឹងពិបាកក្នុងការធ្វើដំណើរនៅរដូវប្រាំងផងដែរដោយមានការយកចិត្តទុកដាក់ពីសំណាក់សម្ដេចអធិបតីហ៊ុនម៉ាណែតក្នុងការកែលម្អផ្លូវជនបទឲ្យបានល្អប្រសើរតាមរយៈក្រសួងអភិវឌ្ឍជនបទក្នុងឆ្នាំ2023កន្លងទៅនេះផ្លូវទាំង3ខ្សែនេះបានប្រែក្លាយពីផ្លូវរទេះទៅជាផ្លូវក្រាលគ្រុក្រហមងាយស្រួលក្នុងការធ្វើដំណើរទៅមកការដឹកកសិផលនិងប្រើប្រាស់ជាប្រយោជន៍ផ្សេងៗទៀតបាទផ្លូវពីមុនមកដល់ផ្លូវរទេះបាទឥឡូវនេះក្លាយជាផ្លូវគ្រុក្រហមយើងជាប្រវត្តិគាត់បានប្រើប្រាស់បានឆ្លុះហើយក៏ប៉ុន្តែនៅហុយបន្តិចបាទនៅហុយហើយអ្នកភូមិបាទអ្នកភូមិគាត់ពេញចិត្តបាទបានទទួលផលិតផលហ្នឹងណាគាត់ថាគាត់ថានៅហុយបាទនៅហុយផ្លូវមុនជាផ្លូវដែរទេបាទចូលហើយឥឡូវបានខ្នល់ក្រហមហើយបើស្រួលហ្នឹងមែនទេស្រួលក៏តែហុយបន្តិចដល់ខែប្រាំងអញ្ចឹងហុយបន្តិចចាការចុះត្រួតពិនិត្យវិយតម្លៃនិងបញ្ចប់សុពលភាពទៅលើការងារថែទាំខូបផ្លូវក្រាលគ្រូក្រហមចំនួន3ខ្សែដែលមានប្រវែងសរុប 23,500 ម៉ែត្រទទឹង 4.5 កម្រាស់ 0.15 ដែលខ្សែទី1ស្ថិតនៅក្នុងឃុំត្រងិលឃុំស្វាយរំពាស្រុកកំពង់លែងខ្សែទី2ស្ថិតនៅក្នុងឃុំថ្មអិតឃុំឈូកសស្រុកកំពង់ត្រឡាចនិងខ្សែទី3ស្ថិតនៅក្នុងឃុំអភិវឌ្ឍស្រុកទឹកផុសខេត្តកំពង់ឆ្នាំងដែលអនុវត្តដោយមន្ត្រីអភិវឌ្ឍជនបទខេត្តកំពង់ឆ្នាំង